បងប្អូនមានស្បែកខ្មៅប៉ុណ្ណាទេរូបមន្តនេះពិតជាអាចជួយបាន Scrub កាហ្វេល្អបំផុតសម្រាប់បំបាត់ស្បែកខ្មៅធ្វើឲ្យស្បែកសស្អាតភ្លឺថ្លាឃើញប្លែកក្នុងរយៈពេល7ថ្ងៃគ្រឿងផ្សំមានដូចជាអំបិលទុំទឹកដោះគោចំនួន2ទៅ3ស្លាបព្រាបាយសំកររហូតដល់តែអំបិលទុំបាច់សាច់ចូលគ្នាបានល្អរួចហើយដាក់ទឹកដោះគោ1ស្លាបព្រាទៀតបន្តមកយើងត្រូវការកាហ្វេឬកាហ្វេខ្មៅចំនួន2ស្លាបព្រាបាយសាប៊ូកក់សក់ចំនួន1កញ្ចប់បងប្អូនអាចប្រើសាប៊ូកក់សក់ប្រភេទផ្សេងទៀតក៏បានដែរប្រេងដូងចំនួន1ស្លាបព្រាបាយសំករច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អ Scrub នេះនឹងជួយកម្ចាត់ចោលនៅស្បែកដែលខ្មៅនិងជំរុញកោសិកាស្បែកចាស់ៗទាំងអស់ចេញពីស្បែករបស់បងប្អូនបានសូម Scrub ថ្នមៗនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយរបស់បងប្អូនសូមម៉ាស្សាថ្នមៗយ៉ាងហោចណាស់ឲ្យបាន5នាទីនៅលើផ្នែកនីមួយៗសូមទុកចោលរយៈពេល15នាទីបន្ទាប់មកម៉ាស្សាថ្នមៗរួចលាងជម្រះចេញជាមួយនឹងទឹកធម្មតាកុំភ្លេចលាបឡេឬក្រែមប្រើសំណាងផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរបងប្អូនអាចប្រើរូបមន្តនេះ3ដងក្នុងមួយសប្តាហ៍ដោយដែលបងប្អូនបានឃើញដៃនិងជើងរបស់ខ្ញុំមើលទៅសមត់ភ្លឺថ្លាតាំងពីការប្រើប្រាស់លើកដំបូងប្រសិនបើបងប្អូនចង់បានរូបមន្តធ្វើស្បែកសបន្ថែមទៀតសូម comment ខាងក្រោមអរគុណច្រើនសម្រាប់ការទស្សនាសូមជួបតែសំណាងល្អ